ប្រជាស្នេហជនជាទីគោរពគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានបញ្ជាក់ថានៅតាមការិយាល័យបោះឆ្នោតនិងរាប់សន្លឹកឆ្នោតត្រូវមានកម្លាំងការពារ3នាក់ប៉ុន្តែអាចកាន់អាវុធវែងបានតែ1ដើមគត់លោកហែសារ៉ាសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកជបបានបញ្ជាក់ថានៅតាមការិយាល័យបោះឆ្នោតនិងរាប់សន្លឹកឆ្នោតនីមួយនេះមួយត្រូវមានកម្លាំងសន្តិសុខការពារចំនួន3នាក់ប៉ុន្តែពួកគាត់អាចកាន់អាវុធវែងបានតែ1ដើមគត់ដែលមានគ្រាប់យ៉ាងតិច30គ្រាប់ដើម្បីការពារសន្តិសុខសណ្ដាប់ធ្នាប់ក្នុងថ្ងៃបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រខាងមុខលោកហែសារ៉ាបានបញ្ជាក់បែបនេះនៅក្នុងកិច្ចប្រជុំស្ដីពីដំណើរការប្រព្រឹត្តទៅនៃការឃោសនាបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6ឆ្នាំ2018និងការពារសន្តិសុខនៅតាមការិយាល័យបោះឆ្នោតនឹងរាប់សន្លឹកឆ្នោតព្រមទាំងការបង្ហាញពីគុណភាពទឹកខ្មៅជ្រលក់ម្រាមដៃលុបមិនជ្រះនាព្រឹកថ្ងៃទី17ខែកក្កដាឆ្នាំ2018នេះនៅក្នុងសាលប្រជុំនៃក្រសួងមហាផ្ទៃលោកបានថ្លែងថានៅថ្ងៃបោះឆ្នោតខាងមុខភ្នាក់ងារសន្តិសុខ3នាក់ដែលការពារតាមការិយាល័យបោះឆ្នោតនឹងរាប់សន្លឹកឆ្នោតនីមួយៗត្រូវស្លៀកពាក់ឯកសណ្ឋានកងកម្លាំងឲ្យបានត្រឹមត្រូវនិងត្រូវពាក់ប្រឡងដៃសន្តិសុខរបស់កជបរហូតចប់ភារកិច្ចភ្នាក់ងារសន្តិសុខបោះឆ្នោតមានភារកិច្ចការពារសន្តិសុខសណ្ដាប់ធ្នាប់កុំឲ្យមានការរំខានការអុកឡុកការបំផិតបំភ័យនឹងការគំរាមកំហែងឬហេតុការផ្សេងៗដែលអាចកើតឡើងបានហើយត្រូវហាមឃាត់ជនដែលយកអាវុធជាផ្ទុះនិងវត្ថុដែលអាចបង្កគ្រោះថ្នាក់ផ្សេងៗចូលក្នុងបរិវេណខាងក្រៅនិងបរិវេណខាងក្នុងការិយាល័យបោះឆ្នោតនិងរថសន្លឹកឆ្នោតលោកបានបន្ថែមថាភ្នាក់ងារសន្តិសុខម្នាក់ត្រូវចល័តការពារបរិវេណខាងក្នុងនៃការិយាល័យបោះឆ្នោតនិងរថសន្លឹកឆ្នោតដែលមានចម្ងាយយ៉ាងតិច15ម៉ែត្រពីការិយាល័យនោះដោយមិនចាំបាច់ប្រើប្រាស់អាវុធរីឯភ្នាក់ងារសន្តិសុខចំនួន2នាក់ទៀតត្រូវចល័តជុំវិញការិយាល័យបោះឆ្នោតនិងរថសន្លឹកឆ្នោតក្នុងចម្ងាយពី100ម៉ែត្រឬស្ថិតក្នុងស្ថានភាពជាក់ស្ដែងនៃបរិវេណខាងក្រៅនៃការិយាល័យបោះឆ្នោតនិងរាប់សន្លឹកឆ្នោតនីមួយៗអាចប្រើប្រាស់អាវុធវែងមួយដើមនិងមានគ្រាប់យ៉ាងតិច30គ្រាប់ក្នុងករណីការិយាល័យបោះឆ្នោតនិងរាប់សន្លឹកឆ្នោតច្រើនប្រមូលផ្ដុំក្នុងបរិវេណឬអាគារតែមួយចំនួនភ្នាក់ងារសន្តិសុខបោះឆ្នោតសម្រាប់ការិយាល័យបោះឆ្នោតនិងរាប់សន្លឹកឆ្នោតត្រូវស្រមស្របទៅនឹងស្ថានភាពជាក់ស្ដែងប៉ុន្តែមិនត្រូវលើសពី3នាក់ក្នុងមួយការិយាល័យនោះឡើយលោកហែសារ៉ាតបានបន្តទៀតថាភ្នាក់ងារសន្តិសុខបោះឆ្នោតត្រូវប្រមូលកម្លាំងយាមនៅទីកន្លែងរសាទុកឬការពារដឹកជញ្ជូនសម្ភារៈបោះឆ្នោតពីគោដៅមួយទៅគោដៅមួយតាមការកំណត់របស់កជបឬនឹងគណៈកម្មការរៀបចំការបោះឆ្នោតគ្រប់លំដាប់ថ្នាក់សមាជិកកជបរូបនេះបានអះអាងបន្ថែមថាកជបបានរៀបចំនូវការការពារសន្តិសុខសណ្ដាប់ធ្នាប់សម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រក្នុងគោបំណងសម្រាប់បានគោដៅសំខាន់ៗមួយចំនួនដូចជាការបង្ការទប់ស្កាត់និងការប្រឆាំងអបាយកពុះពុលដូចជាការប៉ិនពងបំផ្លិចបំផ្លាញឬធ្វើឲ្យរាំងស្ទះដល់ដំណើរការរៀបចំការបោះឆ្នោតគ្រប់រូបភាពធានាបាននូវបរិយាកាសនយោបាយស្ងប់ស្ងាត់អព្យាក្រឹតដើម្បីឲ្យការបោះឆ្នោតប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌តាមគោលការណ៍លទ្ធិប្រជាធិបតេយ្យប្រកបដោយសុវត្ថិភាពគ្មានការគំរាមកំហែងគ្មានការបំផិតបំភ័យនិងអំពើហិង្សាផ្ដល់នូវសេវាសន្តិសុខជូនប្រជាពលរដ្ឋដែលមានសិទ្ធិបោះឆ្នោតតំណាងឬភ្នាក់ងារបេក្ខជនគណៈបកនយោបាយឆឈ្មោះបោះឆ្នោតនិងអ្នកសង្កេតការណ៍ជាតិអន្តរជាតិទោះជាយ៉ាងណាក៏ចបោក៏បានសនំពរដែរថាដើម្បីធានាការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6ប្រព្រឹត្តទៅដោយរលូនមានសន្តិសុខមានសុខសុវត្ថិភាពកជបបានអំពាវនាវចំពោះគណៈកម្មការរៀបចំការបោះឆ្នោតគ្រប់លំដាប់ថ្នាក់រចនាសម្ព័ន្ធសន្តិសុខបោះឆ្នោតគណៈបញ្ជាការឯកភាពអាជ្ញាធរដែនដីគ្រប់លំដាប់អង្គការមិនមែនរដ្ឋាភិបាលទាំងជាតិនិងអន្តរជាតិព័ន្ធផ្សព្វផ្សាយជាតិនិងភិគីពាក់ព័ន្ធទាំងអស់សូមចូលរួមនិងអនុវត្តច្បាប់បោះឆ្នោតជ្រើសតាំងតំណាងរាស្ត្របទបញ្ជានិងនីតិវិធីគោលការណ៍ណែនាំរបស់កជបនិងក្រមសីលធម៌សម្រាប់ភិគីពាក់ព័ន្ធជាពិសេសកជបក៏បានស្នើដល់គណៈបកនយោបាយបេក្ខជននិងអ្នកគាំទ្រទាំងអស់ប្រកាន់ខ្ជាប់នៅកជំហរចាស់ទុំខាងនយោបាយក្នុងការឃោសនាបោះឆ្នោតដែលកំពុងប្រព្រឹត្តទៅនេះ